បងប្រុសនេះចេះរំតិចដែរតាហាមិនបែរគេទេអ្ហ៎អត់ទេបងប្រុសលីនីបងសុំសួរបន្តិចណាសំណួរបែបសាមញ្ញសាមញ្ញអូននឹងខ្លួនថាស្រឡាញ់បងតាំងពីពេលណាអូនក៏មិនដឹងដែរពាក្យសន្យាទុំនៅមេសែនឆ្ងាយចុះបងវិញចិនកាយស្ទើរខ្លាយជាខ្យល់បងក៏មិនដឹងថាតាំងពីពេលណាដែរតែមានម្យ៉ាងបងចាំច្បាស់ថាអូនប្រាប់បងថាអូនចង់កើតជាដើមឈើអូនចង់កើតជាដើមឈើព្រោះពេលដែលវាចាក់ឫសចូលទៅមិនថាមានរឿងអីទេក៏វាមិនរត់ទៅណាដែរបងក៏ដូចគ្នាចង់កើតជាដើមឈើហើយនៅជាប់ក្បែរអូនមនុស្សធនាទីជូនទៅអូនស្អាតណាស់អរគុណណាស់អរគុណបងណាស់លីនីហឺរៀបការនឹងបងណាមិនអាចលុបស្នេហ៍ចាំទៅយូរយ៉ាងណាក៏នៅចាំចាំពេញដោយទុកចិត្តស្នេហ៍លើសលប់ចំពោះអូន